ខ្ញុំគ្រឿងថ្មីទៅចូលទេអូន? ចា គ្រឿងសាច់កប្រើប្រាស់ធំ ធំធំហ្នឹងហើយ។ ខ្ញុំភ្ញៀវគេសួរថា មានខ្សែកសម្រាប់ចាយធំធំយ៉ាងអត់ទេ? ដាក់ចាយដាក់ខ្នាយធំធំហីបង? ហ្នឹងខ្សែធំ។ មានតែនេះបង តាមដាក់ឲ្យម៉ូយើងមើល មានបង។ និយាយទៅតែមិញខ្សែខ្នាតមកតម្លឹងតម្លឹងជាងអីចូលតែធំធំល្អណាបង មើលមើលផ្ទាល់គឺយ៉ាបង បើអីបាននេះ បើតាមធម្មតាគឺ5 6តម្លឹង តែក៏ប្រុសទឹក5មួយមួយពាក់ភ្លឺស្អាត លោកវិញខាត់តែឈ្នួលសំរុំអូ អូនេះ ធំណាបង ចាអូសមកស្ដីនេះអីដាក់វីទ័រឡើងស ធំល្អ ធំអីទម្ងន់តែមួយតម្លឹងនេះបង មួយតម្លឹងតម្លឹងតិចនេះ នេះសម្រាប់ចាយធំធំក៏បានដែរបងប្អូនទេ សំចា ប៊ីអេ ខាងក្រៅធំណាបងប្អូន ព្រះព្រោះដោយសារព្រះខ្ញុំខ្សែចែតាន់នេះធំធំអាប៉ុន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 មេដៃហើយបាទ។ នេះចែនេះមិនមែនសម្រាប់ជាបងប្អូន នេះចែប្រើប្រាស់ខ្លួនឯងទេ ចែតាន់បាទ ចែកាច់ឲ្យតាន់ទៀតចឹងហើយ។ បងប្អូនមានអាចធ្វើដូចខ្ញុំក៏បានដែរ តែបានយកទៅស្រោបប្រាក់ទីនោះ នេះស្រោបប្រាក់ ធំធំខ្លាំង សម្រាប់ដាក់ពីខ្សែបង។ ខ្ញុំច្រឡំថា ខ្សែនេះ បងតាមធ្វើនេះ នេះមែននេះសាមុនសិទ្ធបាទ សាមុនសិទ្ធ ខ្សែមុនសិន បាទ នេះអីវ៉ាន់ក្នុងទូតាំងខ្សែមុនធំដែរ ប៉ុន្តែអត់ធំដូចនៅនឹងបងពីខ្សែនោះទេ នេះតូចជាងយើងមើលផ្ទាល់បានដឹងថាធំខ្លាំង យើងមើលក្នុងទូរស័ព្ទអត់ទៅដឹងទេ ជាក់ស្ដែងគឺធំខ្លាំងមែនទែនចាបង។ បងដែលត្រូវការដាក់ជាមួយខ្នាយតាន់ ឬមួយព្រះ ឬបតោងនេះ បតោងសំអីចឹង បតោងថតអីចឹង តែចិត្តបងប្អូនដាក់ទេ អាចដាក់ជាមួយអីក៏បាន តែនេះដឹងតែខ្នាតធំធំហើយ ខ្នាតបងមុំក៏ចូលដែរ 5នាទីកថាមានលាយពងនេះអីល្មមមខ្លាចលោតាមមិញធំពេកអីចឹង បងបងអត់ស្រឡាញ់ អាចយកតូចទៅក៏បានតែមានគ្រប់ខ្នាត ខ្នាតតូច ខ្នាតធម្មតា ហើយសង្កត់ពូតោងនេះក៏ចូលទៀតដែរ ខ្នោះខ្នោះ ស្អាតធំធំចឹងក៏បតោងធំធំដែរចា។ បងច្រើនស្រឡាញ់ចង់បានអី អាចជួយមកបាន គឺធំធំចូល អត់មានអីជម្រាបលាទឹកជូនទេ បាទ ជម្រាបបងប្អូនភ្លេចមកហើយនេះបាន ប្រញាប់ទៅកាហ្វេ ញ៉ាំកាហ្វេតិចមក ថ្លៃដល់ហើយ។